គោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីខ្លាំងបាត់ចិនតាំងឡានទំនើបសុទ្ធតែដាក់ក្នុងអាងទឹកឲ្យត្រីហែលកាត់ព្រោះតែចាគឺព្រោះតែអ្វីយើងតាមដានព័ត៌មាននេះទាំងអស់គ្នាក្រុមហ៊ុនឡានខាដេលិកនៅប្រទេសចិនកំពុងធ្វើឲ្យកក្រើកបណ្ដាញសង្គមយ៉ាងខ្លាំងដោយយកសុទ្ធតែឡានទំនើបដាក់នៅក្នុងអាងត្រីយ៉ាដើម្បីទាក់ទាញអធិតិជននិងភាពជោគជ័យនៃចំនួនហាងមួយដែលបានតាំងឡានក្នុងអាងត្រីនេះនៅក្នុងទីក្រុងសេនសេងភាគខាងត្បូងប្រទេសចិនក្រុមហ៊ុនផលិតរថយន្តខាដេលិកដែលកើតគំនិតធ្វើបែបនេះគឺធ្វើតាមពាក្យស្លោកចិនមួយថាត្រីហែលឆ្លងកាត់ទ្វារនេះគឺតំណាងឲ្យជោគជ័យនៃចំនួនក្រុមហ៊ុនប្រជាជនចិនពេញចិត្តនឹងភាពក្លាហាននិងការអត់ធ្មត់របស់ត្រីហើយចាត់ទុកទឹកគឺជារបងឆ្ពោះទៅកាន់ឋានសួគ៌ដូច្នេះពេលត្រីលោតចេញពីទឹកបានជោគជ័យនោះវានឹងក្លាយទៅជានាគដូចអ្វីដែលគេហៅថាទ្វារនាគចាពិតជាប្លែកមែនទែនដែលក្រុមហ៊ុនរថយន្តចិនដ៏ធំចាបានដាក់តាំងរថយន្តទំនើបរបស់ខ្លួននៅក្នុងអាងត្រីដ៏ធំបែបនេះគឺជាលើកទី1ហើយដែលយើងបានឃើញហើយហេតុផលមួយដែលធ្វើឲ្យក្រុមហ៊ុននេះមានគំនិតបែបនេះឡើងដោយសារតែជាការធ្វើទីផ្សាររបស់គេដើម្បីឲ្យមានអតិថិជនចាប់អារម្មណ៍ចាហើយមួយវិញទៀតគឺធ្វើតាមពាក្យស្លោករបស់ចិនមួយថាត្រីហែលឆ្លងកាត់ទ្វារនាគគឺតំណាងឲ្យភាពជោគជ័យនៃមុខជំនួញចាក្រុមហ៊ុននេះពិតជាឆ្លាតមែនទែនដែលធ្វើទីផ្សារមួយដើម្បីឲ្យមានអតិថិជនចាប់អារម្មណ៍ចាហើយក៏ទទួលបានជោគជ័យពិតមែនគឺមានការចាប់អារម្មណ៍សឹងតែទូទាំងពិភពលោកតែម្ដងនៅរថយន្តដែលទំនើបដាក់តាំងនៅក្នុងអាងទឹកត្រីបែបនេះចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្លែៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា